សួស្តីបងប្អូនទាំងអស់គ្នានេះជាទីតាំងមួយកន្លែងនៅខាងប្រទេសមានជ័យហ៎បាទអញ្ចឹងផ្ទះបងស្រីគឺគាត់ថ្មនៅខាងក្រោមហើយឈើខាងលើហើយឈើខាងលើហ្នឹងសិតតែកលាស៊ីពេញនឹងទាំងអស់ដោយសារប្រភពវាទៅពីក្រោមនេះសូម្បីតែខាងក្រោមនេះស្តុកអីវ៉ាន់អីផ្សេងផ្សេងអត់បានទេមើលវាឡើងតាមនេះចូលក្នុងផ្ទះចូលអីនេះមកតាមនេះឃើញឃើញសិតតែកលាមកសបុកកលានេះបាទមកតាមនឹងហើយគាត់ស្តុកសូម្បីតែឈើតុកនេះក៏ស៊ីដែរហើយសម្ភារៈអីផ្សេងផ្សេងស៊ីខូចខាតទាំងអស់ឲ្យតែដាក់អញ្ចឹងគាត់យកចេញទាំងអស់អញ្ចឹងខាងយើងធ្វើការស្វានចោះបញ្ចូលទឹកថ្នាំឲ្យគាត់ហ្មងនេះរុនដែលយើងចោះស្អាតហ្មងអានេះឃ្លុះអស់ហើយបាទបាទនេះរុនយើងចោះដេញនៅគៀនគៀនផ្ទះគាត់ហ្នឹងហ្មងបាទដើម្បីការពារបាតផ្ទះកុំឲ្យមានកលាចូលមកទៀតហើយយើងបាញ់កំចាត់ឲ្យខាងខាងហ្មង អញ្ចឹងយើងដាក់ទាំងអស់បរិវេណក្នុងផ្ទះនឹងទាំងមូលហ្មងបាទនេះខាងក្នុងផ្ទះក្នុងអីយើងចោះទាំងអស់ក្រុមការងារកំពុងតែធ្វើការស្វានចោះបញ្ចូលទឹកថ្នាំដើម្បីកម្ចាត់ប្រភពកលាហើយនឹងធ្វើការការពារកលាជូនគាត់បាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការតាក់ទងនឹងសេវាកម្មកម្ចាត់កលាបងប្អូនអាចធ្វើការតំណត្រងមកបានបាទយើងចុះផ្ដល់សេវាកម្ម25ខេត្តក្រុងតែម្ដងបាទ។